កាប់ខ្មែរគ្នាឯងស៊ីហើយអត់មានកាប់គ្នាគេទេបាទខ្ញុំជឿជាក់ចឹងមកបាទពុំមែនអ្នកនយោបាយនយោបោកអីគេតែថ្ងៃនេះចង់បញ្ចេញយោបល់បន្តិចបងប្អូនព្រោះអីសភាពការនៅស្រុកខ្មែរយើងមើលទៅដូចជាមានភាពតានតឹងសម្បើមណាហើយសភាពការនៅតាមព្រំដែនថៃក៏រៀងតានតឹងកាន់តែខ្លាំងទៅខ្លាំងទៅហើយនៅខាងយួនក៏រៀងតឹងខ្លាំងទៅខ្លាំងទៅដែរឥឡូវហ្នឹងគេទៅដើមគ្នាហែកហើយបងប្អូនបាទហើយម្យ៉ាងវិញទៀតបងប្អូនពេលដែលតាមជាដែនតានតឹងគឺខ្មែរយើងមិនមែនរួបរួមគ្នាទេខ្មែរយើងទៅតែបែកបាក់ខ្លាំងទៅខ្លាំងទៅព្រោះអីព្រោះយើងបញ្ចោគ្នាសាសគេមិនបាច់បញ្ចោទេឲ្យតែខ្មែរគ្នាឯងហ្នឹងបញ្ចោតែគ្នាឯងហ្នឹងអឺយកមិនអស់សាសគេយកមិនអស់ជេបញ្ចោជេបញ្ចោហ្នឹងមិនបាច់គិតធ្វើអឺស្អីទេបាទគិតតែមួយថ្ងៃមួយថ្ងៃជេរតែបញ្ចោជេរតែបញ្ចោគ្នាឯងហ្នឹងទៅអាហ្នឹងហើយបាទសង្គ្រាមសង្គ្រាមគេមិនមែនលឺចាំតែលឺកំភ្លើងបានគេថាសង្គ្រាមទេនេះគេហៅថាសង្គ្រាមចិត្តសាស្ត្របងប្អូនជួនអីគេធ្វើឲ្យយើងច្បោកច្បល់អញ្ចឹងគេអត់ឲ្យយើងគិតអីទេគិតតែច្បោកច្បល់គ្នាឯងបញ្ចោយកបញ្ចោយកគ្នាឯងហើយគេចាំដេកសើចហ្នឹងឯងដែលធ្វើឲ្យយើងបែកបាក់គ្នានោះហើយបាទហើយថាខ្មែរត្រូវសាមគ្គីអីហើយខ្មែរសាមគ្គីនេះបងប្អូនអត់មានទេមានតែភាសាទេអឺស្អីស្អីទេគឺអត់មានទេខ្មែរតែបែកបាក់ខ្លាំងទៅខ្លាំងទៅបាទគឺពេលនេះហើយអស់ក៏ពេលហ្នឹងនៅក៏ពេលហ្នឹងហើយតាមខ្ញុំមើលទៅខ្ញុំមិនអ្នកចេះដឹងអីទេក៏ប៉ុន្តែបើសប្ងៃបើយើងបើក YouTube Facebook អីទៅបងប្អូនអត់មានអ្វីក្រៅពីជេរបចោជេរបចោគ្នាហ្នឹងទេបាទព្រោះខ្មែរយើងឥឡូវវាខ្វែងកំណត់គ្នាបងប្អូនជេរឆ្លងដល់អាខ្មែរសរិនជេរដល់ខ្មែរក្រោមក្រោមជេរដល់ខ្មែរសរិនអីទៀតណាបងប្អូនវាប្រឡូកពោបាក់ไปហ្នឹងចលាចលហើយរឿងដែលធំជាងគេបងអស់គឺបងប្អូនគឺគ្មានដំណោះស្រាយផ្លូវការពីរដ្ឋាភិបាលយើងណាមួយគឺអត់មានតលតែសោះបងប្អូនមើលទៅមានតែប្រជាជននិងអ្នកធ្វើ YouTube Facebook អីហ្នឹងស្លែកលលោលឡាវិញហ្នឹងហ្នឹងមានបានការអីទេបងប្អូនអើយបើសិនជារដ្ឋាភិបាលផងយើងបង្ងើយកន្តើយហើយគឺបាទចប់បាត់ហើយបាទបងប្អូនគិតមើលទៅកុំឲ្យខ្ញុំចេះតែថាយើងមានតែស្រែកក្នុង Facebook YouTube ស្អីអស់ហ្នឹងគ្មានរដ្ឋាភិបាលណាលូកដៃលូកជើងរកដំណោះស្រាយអីទេបាទគេគ្មានយកទៅធ្វើសាច់អីការឲ្យបានទេបាទរឿងជាមួយថៃមិនទាន់ចប់ផងឥឡូវមកដល់រឿងជាមួយកូរ៉េទៀតបាទស្រុកខ្មែរយើងពិតជាច្របូកច្របល់ខ្លាំងណាស់ឥឡូវនេះបាទបងប្អូនហើយខ្ញុំមិនមែនអ្នកនយោបាយនយោអីទេយើងដឹងមិនដល់ទេហើយបាទបាទឈប់តិចសិននិយាយរឿងពីគេចោលអស់សិននៅស្រុកច្បោចោលបងប្អូនដើរតាមអីចឹងចឹងគេគេបូនចោលចឹងហ្នឹងបាទសូមបន្តទៀតអ្នកមកពីថៃរកការងារធ្វើមិនទាន់ទាំងបានផងរាប់លានអ្នកបងប្អូនបើសិនជាកូរ៉េគេសោកខ្មែរយើងគេដេញខ្មែរយើងចេញពីប្រទេសគេទាំងអស់ទៀតខ្ញុំជឿថាខ្មែរយើងមកមកស្រុកវិញហ្នឹងគឺកាប់គ្នាស៊ីហើយកាប់ខ្មែរគ្នាឯងស៊ីហើយអត់មានកាប់គ្នាគេទេខ្ញុំជឿជាក់ចឹងមកព្រោះអីវាគ្មានស្អីត្រូវទេអ្វីអ្វីគឺនៅពេលហ្នឹងហើយបាទខ្ញុំជឿថាចឹង។